ដែលជារបស់គណៈអធិបតីរបស់យើងចំនួន3រូបបាទតែរួមមានទី1គឺលោកគ្រូលៃខាឡៃជាអគ្គលេខាធិការនៃសម្ព័ន្ធបេសកកម្មហុងកុងបាទសូមស្វាគមន៍គាត់ទាំងអស់គ្នា ទី2គឺលោកគ្រូហេជេងជាអតីតអគ្គលេខាធិការនៅ ERC បាទប្រធានជំនួយរបស់លោកគ្រូណាបាទទី3គឺលោកវិជ្ជបណ្ឌិតអេនឌ្រូខ្វងជាស្ថាបនិកនៃ